បាទគោរពជំរាបសួរដល់បងបងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទហើយកម្មវិធីពន្លឺសុខភាពនៅវេលានេះខ្ញុំបានតំណាងក្រុមហ៊ុន PC ក៏មានវត្តមានជំរាបជូនបងបងប្អូននៅប្រធានបទបាទថ្មីមួយទៀតតកតងទៅនឹងជំងឺរ៉ាំរ៉ៃហើយនឹងជំងឺសង្គ្រោះបន្ទាន់ណាបាទចង់ឲ្យបងបងប្អូនបែងចែកគ្នាឲ្យច្បាស់រវាងជំងឺរ៉ាំរ៉ៃនឹងជំងឺសង្គ្រោះបន្ទាន់ណាបាទអញ្ចឹងប្រធានបទនេះគឺខ្ញុំបាទនឹងធ្វើការអធិប្បាយណាបាទប៉ុន្តែមិនចូលប្រធានបទក៏ជម្រាបជូនដែរថាកម្មវិធីពន្លឺសុខភាពនេះមានការឧបត្ថម្ភដោយក្រុមហ៊ុន ABC ក្រុមហ៊ុន ABC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពជាង20ឆ្នាំហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចនេះសំខាន់ណាបងបងប្អូនណា3ចំណុចនេះគឺបទពិសោធន៍ចំណេះដឹងហើយផលិតផលណាហើយក្រុមហ៊ុន ABC យើងមានទាំង3ប្រសិនបើបងបងប្អូនមានចំណាប់ចាប់អារម្មណ៍មកលើក្រុមហ៊ុន ABC សូមអញ្ជើញមកកាន់ផ្ទះ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យប្រកបសមត្ថចម្ងាយ250ម៉ែត្រទូរស័ព្ទមាន3ប្រព័ន្ធគឺ02 98 11 25 015 98 11 25 088 លេខ8 98 11 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន EBC បាទបើសិនជាបងបងប្អូនត្រូវការសូមអញ្ជើញអ្នកតំណាក់តម្រងទូរស័ព្ទមាន Telegram ទាំងអស់ណាបាទអាចតាក់ទងបានណាហើយកម្មវិធីពលិសុខភាពជាកម្មវិធីមួយផ្ដល់ចំណេះដឹងបាទពីព្រោះចំណេះដឹងនេះនៅតែទៅនៅតែជាកត្តាចាំបាច់សម្រាប់សុខភាពអញ្ចឹងបងបងប្អូនណាហើយចំណេះដឹងហ្នឹងគឺអ្នកដែលឈឺហ្នឹងត្រូវចេះបាទអ្នកឈឺហ្នឹងគឺចាំបាច់ត្រូវតែមានចំណេះដឹងឲ្យបានច្រើនអ្នកព្យាបាលក៏មានហើយណាប៉ុន្តែអ្នកឈឺហ្នឹងក៏ត្រូវតែចេះឬក៏បងប្អូនរបស់អ្នកឈឺហ្នឹងអញ្ចឹងហើយបានក្រុមហ៊ុនតែងតែផ្ដល់ចំណេះដឹងណែបងបងប្អូនអាចអញ្ជើញចូលមើល YouTube ទៅវាយពាក្យថា EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាព EBC នេះជាភាសាអង់គ្លេសហើយដក clear ទៅអក្សរខ្មែរពន្លឺសុខភាពណាបាទចំណែក Facebook នោះគេមានឈ្មោះ2មួយឈ្មោះប៉ាងញឿនមួយទៀតឈ្មោះប៉ាងលីហើណាប៉ាងលីហើហើយនិងប៉ាងញឿនចំណែក Page នោះមាន3បាទ Page ហ្នឹងគឺទី1 Page ឈ្មោះ EBC ពន្លឺសុខភាពនឹងដែរទី2ពួកឈ្មោះប៉ាងលីហើហើយទី3ប៉ាងលីហើ EBC ណាអញ្ចឹងយើងមាន3 Page បាទ Facebook 2ហើយ YouTube 1ហើយទូរស័ព្ទ3ប្រព័ន្ធអាចតំណាក់តំណងបើប្រសិនបងបងប្អូនត្រូវការណាបាទហើយមុននឹងចូលទៅដល់ប្រធានបទក៏រំលឹកគំនិតគួរពិចារណាបាទគំនិតគួរពិចារណាហ្នឹងគឺនៅតែមានអញ្ចឹងដើម្បីជាការរំលឹកបាទសុខភាពល្អទៅបានអាស្រ័យទៅលើកម្រិតយល់ដឹងផ្នែកសុខភាពរបស់លោកអ្នកបាទសំខាន់ណាស់អារឿងកម្រិតយល់ដឹងសំខាន់ណាស់បងបងប្អូនណាព្រោះមនុស្សនៅពេលដែលមានចំណេះដឹងហ្នឹងគេចេះការពារគេយល់ពីវិធីដោះស្រាយណាស់ឈឺស្កាត់អីបន្តិចបន្តួចហ្នឹងគេដោះស្រាយបានហើយមិនទុករហូតទៅដល់រ៉ាំរ៉ៃដោះស្រាយមិនចេញទេបាទអញ្ចឹងហើយបានថារឿងចំណេះដឹងនេះវាធ្វើឲ្យមនុស្សហ្នឹងមានសុខភាពល្អណាហើយកាន់តែច្រើនកាន់តែសុខភាពកាន់ល្អណាស់ប្រឡាយតាមិនយល់ហើយតែកាន់តែអត់ចេះគឺកាន់តែមានបញ្ហាសុខភាពមិនជុំឈរជួនកាលអាចជំងឺហ្នឹងវាបន្តិចបន្តួចទេ
ប៉ុន្តែទុកឲ្យដល់ធ្ងន់ក៏មានដែរអញ្ចឹងរឿងបញ្ហាសុខភាពនេះសំខាន់ណាស់បងប្អូនណាបាទអញ្ចឹងអាចពិចារណាទៅលើកម្រិតហ្នឹងទៅហើយឥឡូវនេះចូលទៅដល់ប្រធានបទជំងឺរ៉ាំរ៉ៃនឹងជំងឺសង្គ្រោះបន្ទាន់ណាអញ្ចឹងបងប្អូនបែងចែកគ្នាទៅជំងឺរ៉ាំរ៉ៃហ្នឹងជាជំងឺរបៀបម៉េចជំងឺសង្គ្រោះបន្ទាន់ហ្នឹងជាជំងឺរបៀបម៉េចបាទបែងចែកគ្នាឲ្យយល់ហើយជាពិសេសឈានទៅរកការដោះស្រាយហ្នឹងឲ្យត្រូវមូលហេតុដែលមិនយល់ហ្នឹងបាននិយាយការដោះស្រាយហ្នឹងមិនត្រឹមត្រូវពេលខ្លះណាអញ្ចឹងចិត្តទៅរ៉ាំរ៉ៃជាប់រហូតអញ្ចឹងទៅណាឃើញពេញមន្ទីរពេទ្យហ្នឹងគឺថាឥតឈប់ឥតឈរទេដល់រកកន្លែងដេកគ្មានកន្លែងខ្លះពេលខ្លះបាទសុទ្ធតែរ៉ាំរ៉ៃហ្នឹងឯងណាឥឡូវយើងមើលបងប្អូនណាតើអ្វីជាជំងឺសង្គ្រោះបន្ទាន់បាទឥឡូវយើងមើលតើអ្វីជាជំងឺសង្គ្រោះបន្ទាន់ជំងឺសង្គ្រោះបន្ទាន់ជាជំងឺទាំងឡាយណាដែលបង្ហាញសញ្ញាកំពុងតែធ្វើទុកខ្លាំងត្រូវការសង្គ្រោះហើយណាជាជំងឺទាំងឡាយណាបង្ហាញសញ្ញាថាកំពុងតែធ្វើទុកបាទធ្វើទុកហ្នឹងទុកខ្លាំងហើយត្រូវការសង្គ្រោះចាំបាច់ទៅបងបាទអានឹងហៅសង្គ្រោះបន្ទាន់ហ្នឹងជំងឺអីក៏ដោយណាឲ្យតែមានសញ្ញាថាកំពុងតែធ្វើទុកខ្លាំងត្រូវការតែសង្គ្រោះអាហ្នឹងគឺហៅថាជំងឺសង្គ្រោះបន្ទាន់ហើយបងប្អូនណាបាទបើមិនសង្គ្រោះទេអ្នកជំងឺហ្នឹងអាចគ្រោះថ្នាក់បានអាចគ្រោះថ្នាក់ដល់ជីវិតបានណាអញ្ចឹងហើយនឹងបងប្អូនកំណត់ឲ្យយល់អញ្ចឹងណាកំណត់ឲ្យដឹងថាអូនេះចូលសង្គ្រោះបន្ទាន់ណាអញ្ចឹងអត់នៅអេអង្គបានទេត្រូវតែទៅសង្គ្រោះបាទត្រូវតែមានវិធានការបើមិនអញ្ចឹងទេអាចគ្រោះថ្នាក់ដល់ជីវិតណាអញ្ចឹងនឹងហៅថាជំងឺសង្គ្រោះបន្ទាន់អញ្ចឹងជំងឺសង្គ្រោះបន្ទាន់គឺជាជំងឺទាំងឡាយណាដែលអ្នកដែលបង្ហាញសញ្ញាកំពុងតែធ្វើទុកខ្លាំងត្រូវការសង្គ្រោះបាទរហូតដល់អ្នកជំងឺមិនអាចស៊ូទ្រាំបានហើយអាចស្លាប់បានណាបាទអញ្ចឹងហ្នឹងហើយបងបងប្អូនដឹងទៅពីថ្ងៃហ្នឹងទៅអាហ្នឹងសង្គ្រោះណាហើយជំងឺអីក៏ដោយណាច្រើនជំងឺមកកណោកោដឹកបាទសុទ្ធតែជំងឺដែលវាមានស្ថានភាពសង្គ្រោះអាហ្នឹងយើងត្រូវសង្គ្រោះទៅបាទហ្នឹងអញ្ចឹងឃើញទេដែលកំពុងដឹកចូលមន្ទីរពេទ្យហ្នឹងបាទអត់មាននៅឯអង្គអល់ឯអីរងចាំនេះចាំនោះអីទេបងបងប្អូនណាអត់មាននៅអុចធូបអុចទៀនបែបន់ស្រន់ឯណានៃអត់ទេគឺត្រូវតែធ្វើយ៉ាងណាឲ្យទៅដល់ទី80បាទព្រោះត្រូវការសង្គ្រោះហើយអត់មាននៅចឹងបានទេបើអ្នកបែបន់ស្រន់អីចេះតែបែបន់តាមជំនឿអីចឹងទៅប៉ុន្តែអ្នកជំងឺដាច់ខាត់ទៅបញ្ជូនទៅចឹងហើយហ្នឹងចាត់ទុកថាជំងឺដែលគេហៅថាemergency case ណាករណីសង្គ្រោះបន្ទាន់ឬជំងឺសង្គ្រោះបន្ទាន់បាទអញ្ចឹងជំងឺសង្គ្រោះបន្ទាន់ហ្នឹងឥឡូវលើកឧទាហរណ៍ដែរណាដូចជាកំពុងតែឡើងឈាមបាទកំពុងតែឡើងឈាមយើងហៅថាជំងឺលើឈាមណាប៉ុន្តែលើឈាមហ្នឹងវាមានអាកំពុងតែឡើងអាហ្នឹងចូលក្នុងករណីសង្គ្រោះហើយបាទឡើងហ្នឹងមិនឡើងធម្មតាឡើងឧទាហរណ៍នៅក្នុងរូបភាពអញ្ចឹងគេណាបាទ203លើ114ឬក៏យើងហៅថា20លើ11អានឹងចូលឡើងហើយសម្ពាធយើងតែប្រហែលតែ10ខាងលើហ្នឹងតែ10អីហ្នឹង10 11អីហ្នឹង
ណាអញ្ចឹងឲ្យឡើងដល់20ហើយមិនធម្មតាទេអញ្ចឹងនឹងចូលសង្គ្រោះហើយអត់នៅឯអង្គអល់ឯកើតទេបាទបើមិនអញ្ចឹងទេអាចដាច់សរសៃឈាមគូក្បាលបាននឹងហៅថាជំងឺសង្គ្រោះបន្ទាន់ហើយបងបងប្អូនណាកំពុងតែឡើងឈាមអ្នកកំពុងតែឡើងឈាមវិលអញ្ចឹងទៅធ្វើមើលអញ្ចឹងនោះវិលងើបមើលពីដាននោះវិលมันអាចនឹងក្រោកឈរដួលភីងឥឡូវណាអញ្ចឹងនឹងចាត់ទុកចូលទៅក្នុងជំងឺសង្គ្រោះបន្ទាន់ណាអញ្ចឹងបងប្អូនយល់បាទយើងដឹងខ្លួនឯងណាអញ្ចឹងយើងមើលស្ថានភាពទៅកុំនៅចេះតែអល់ឯងដូចបានលើកឡើងអញ្ចឹងណាមើលអញ្ចឹងវិលមើលពីដានវិលមើលព្រៃវិលអានដូចមនុស្សយើងជិះឡានអញ្ចឹងវិលអញ្ចឹងណាមើលជិះឡានមើលទៅខាងវិលស្រែវិលព្រៃបាទអានជំងឺលើឈាមខ្លាំងវិលអញ្ចឹងនឹងសង្គ្រោះមិនតាន់បាទប៉ុន្តែមួយទៀតលើឈាមជាប្រចាំលើបាត់អានឹងមិនមែនសង្គ្រោះមិនតាន់ទេបាទអកំពុងតែញ័របេះដូងឃើញទេបាទកំពុងតែញ័របេះដូងកំពុងតែកាំងបេះដូងឲ្យចាំឡាក់អញ្ចឹងទៅណាអឺអញ្ចឹងឃើញទេឃើញកំពុងកាំងហ្នឹងគេដាក់ទៅទី8ណាដាក់មើលចောင်းអាបេដូងអីហើយបើខាងនេះរូបភាពបង្ហាញហ្នឹងពេតម៉ៅកំពុងស្ទងបេដូងហ្នឹងបាទពេតម៉ៅគាត់ស្ទងបេដូងនារីស្អាតបាទហើយនារីស្អាតក៏គាត់សងំឈឹងអញ្ចឹងដែរពួកពេតម៉ៅឲ្យស្ងាត់ដើម្បីមើលចောင်းអាបេដូងឃើញទេបាទហ្នឹងបេដូងកំពុងលូតដុកដាក់ណាដើរចង់ទៀតចេញពីទ្រូងហើយហើយពេតម៉ៅគាត់កំពុងស្ទងមើលដើរប៉ុណ្ណាអីប៉ុណ្ណាមិនក៏យល់យោគសម្បើមហ៎បាទអានឹងកំពុងសង្គ្រោះហើយណាអត់បានទេហើយកំពុងតហូរឈាមណាកំពុងហូរឈាមអញ្ចឹងណាហូរឈាមច្បោកហូរឈាមតាណាតៃអញ្ចឹងទៅឲ្យតែកំពុងហូរហ្នឹងអានេះចូលសង្គ្រោះមិនតាន់ហើយហ៎កំពុងតចុកចាប់មែនទេកំពុងតែចុកចាប់ចុកពោះចុកទៅនេះឈឺទៅនេះឈឺទៅនោះបាទធំបានណាឈឺចុកចាប់ធំបានហ្នឹងអាហ្នឹងហៅថាសង្គ្រោះមិនទាន់ហើយនិយាយទៅឲ្យតែអ្វីៗដែលកំពុងកើតឡើងហ្នឹងណាមិនទាន់ហ្នឹងគេហៅថាសង្គ្រោះមិនទាន់ណាអានេះជំងឺប្រភេទអញ្ចឹងណាបងបងប្អូនណាអូកំពុងតែក្អួតចង្អោឃើញទេ wait walk អីហ្នឹងបាទនឹងសឹកតែសង្គ្រោះបន្ទាន់ហើយសោះចូលចាត់ទុកថាជំងឺអស់ហ្នឹងវាចូលទៅក្នុងលក្ខណៈបន្ទាន់ណាមិនមែនជាលក្ខណៈរ៉ាំរ៉ៃទេអញ្ចឹងកំពុងអួតវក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 មិនស្រួលណាឧទាហរណ៍ថាទាស់ចំណីអីអញ្ចឹងឧទាហរណ៍ណាបាទមិនអួតចាញ់កូនចាញ់អីទេមិនអញ្ចឹងទេណាអួតកាពះជាធម្មតាអានេះអួតកំពុងឲ្យធ្វើទុកខ្លាំងណាអញ្ចឹងអាហ្នឹងគឺណែគេហៅចាត់ទុកទៅក្នុងសង្គ្រោះមិនទាន់ហោកំពុងតែគ្រុននៅកំពុងតែក្តៅឃើញទេបាទគ្រុនខ្លាំងក្តៅខ្លាំងញាក់ញ័រអីហ្នឹងអាហ្នឹងគឺចូលទៅក្នុងសង្គ្រោះមិនទាន់ហើយបាទអញ្ចឹងដល់បងបងប្អូនណាយល់ថាយើងដឹងថាជំងឺទាំងឡាយណាដែលវាជាជំងឺបង្ហាញពីសភាពបន្ទាន់កំពុងតែធ្វើទុកខ្លាំងធំបានហ្នឹងអានឹងគេចាត់ទុកចូលទៅក្នុងជំងឺសង្គ្រោះបន្ទាន់ហើយមានច្រើនណាស់ណាមិនប៉ុណ្ណឹងទេបាទអូកំពុងតែរាករូសឃើញទេបាទរូអានឹងអញ្ចឹងណាអញ្ចឹងគឺសង្គ្រោះបន្ទាន់ហើយ
បាទអញ្ចឹងនឹងចង់បញ្យលជូនអត់អត់វែងទេប្រធានបទគឺគាត់ចង់ឲ្យបែងចែកគ្នាឲ្យដាច់តើជំងឺសង្គ្រោះបន្ទាន់ហ្នឹងរបៀបម៉េចជំងឺរ៉ាំរ៉ៃហ្នឹងរបៀបម៉េចណាព្រោះជំងឺចង្កល់វាតាក់ប្រតិកគ្នាអារ៉ាំរ៉ៃក៏នឹងអាបន្ទាន់ក៏តមួយហ្នឹងអញ្ចឹងបើយើងបែងចែកគ្នាទៅបែងចែកគ្នាច្បាស់ព្រោះដើម្បីឈានទៅរកការដោះស្រាយបានត្រឹមត្រូវអាហ្នឹងគឺបើមិនបែងចែកឲ្យច្បាស់ទេបងបងប្អូនចង្កល់អាចនឹងដោះស្រាយបានត្រឹមត្រូវទេបាទអញ្ចឹងហ្នឹងកំពុងតែរៀកណាកំពុងតែរៀកអញ្ចឹងទៅមានច្រើនទៀតបងបងប្អូនណាមានច្រើនទៀតអាចនឹងគិតមើលទៅឃើញទៅអានឹងជំងឺច្រើនមុខច្រើនយ៉ាងណាគ្រាន់តែបញ្យលជូនខ្លីៗត្រួសត្រាសថាតកាលណាវាលក្ខណៈធ្វើទុកទ្រាំលែងបានអានឹងចាក់ទុកចូលទៅក្នុងជំងឺសង្គ្រោះបន្ទាន់ហើយបាទនឹងអត់មាននៅអល់ឯកបានទេណាជំងឺទីហត់គ្រុនពវៀនគ្រុនចាញ់បាទអានឹងសិតតែចូលក្នុងអាជំងឺហ្នឹងឯងត្រូវតែសង្គ្រោះដោយគ្រុនចាញ់ឯងកំពុងញាក់ញយអីយើងមិនបានត្រូវសង្គ្រោះអាហ្នឹងគ្រុនពវៀនកំពុងក្តៅអីចឹងទៅឬក៏អាសន្នរោគឬក៏ស្អីស្អីទៀតទៅណាកើតផ្ដាសាយរ៉ាំរ៉ៃអីចឹងទៅកើតកូវីដអីចឹងទៅណាបាទឬក៏ជំងឺអីផ្សេងជាច្រើនទៀតដែលគេហៅថាបង្កស្ថានភាពមួយដែលធ្វើឲ្យអ្នកជំងឺនឹងធ្វើទុកខ្លាំងដែលទ្រាំលែងបានអាចធ្ងន់ធ្ងរដល់ជីវិតនឹងអានឹងចាក់ទុកចូលទៅក្នុងជំងឺសង្គ្រោះបន្ទាន់គេដែរអញ្ចឹងបងប្អូនអាចយល់បានណាបាទនឹងសង្គ្រោះបន្ទាន់នឹងបែបហ្នឹងអរបៀបព្យាបាលជំងឺសង្គ្រោះបន្ទាន់ណែសួរថាអាជំងឺអញ្ចឹងយើងត្រូវព្យាបាលរបៀបម៉េចបាទលក្ខណៈបន្ទាន់អញ្ចឹងណាណែត្រូវព្យាបាលរបៀបម៉េចការព្យាបាលហ្នឹងគឺថាជំងឺសង្គ្រោះបន្ទាន់នេះចាំបាច់ត្រូវចូលទី8បាទអត់អាចនៅឯអង្គកើតទេគឺត្រូវតែធ្វើតែយ៉ាងណានាំអ្នកជំងឺទៅទី8អញ្ចឹងទៅទី8ហ្នឹងខាងជំនាញសង្គ្រោះបន្ទាន់ហ្នឹងគេរៀបចំចាត់ចែងសង្គ្រោះឲ្យបាទត្រូវដាក់សេរ៉ូមត្រូវដាក់អុកស៊ីសែនឬក៏អុយលេបថ្នាំអីយ៉ាងណាវាទៅតាមបែបផែននៃជំងឺមួយមួយបាទប៉ុន្តែយ៉ាងណាក៏ដោយអ្វីដែលចង់លើកឡើងនេះគឺថាចាំបាច់ត្រូវចូលមន្ទីរពេទ្យបាទនឹងជំងឺសង្គ្រោះបន្ទាន់គឺចាំបាច់ត្រូវតែអញ្ចឹងបងប្អូនណាបាទអត់មាននៅឯអង្គអត់មាននៅអល់ឯអីយ៉ាងណាយ៉ាងនេះចាំនេះសិននោះសិនទេអត់ទេកាន់តែលឿនកាន់ល្អណែនិយាយថាកាន់តែលឿនកាន់ល្អនេះអត់មាននៅឯអល់ដូចថាឥឡូវអង្គុយស្ងៀមស្ងៀមស្អាស្ទ្រូកស្អាស្ទះសរសៃឈាមគូក្បាលគេណែអាហ្នឹងសង្គ្រោះបន្ទាន់ហ่ะអញ្ចឹងដាច់ខាតទៅចូលទីពេទ្យសង្គ្រោះបាទឬក៏កៀងបេះដូងឬក៏ស្អីស្អីចឹងទៅណាបាទអញ្ចឹងនឹងពន្យល់ជូនឲ្យបានច្បាស់លាស់អញ្ចឹងហើយទៅពេទ្យហ្នឹងគឺមានន័យថាសង្គ្រោះតាមវិធីផ្សេងអញ្ចឹងទៅហើយចាំបាច់ទៅប្រើឱសថបាទតាមពេទ្យហ្នឹងគឺទៅប្រើហើយបាទនឹងអញ្ចឹងឲ្យបានជ្រាបអញ្ចឹងបាទឥឡូវចូលទៅដល់មួយទៀតយើងនិយាយពីជំងឺសង្គ្រោះបន្ទាន់អញ្ចឹងបងប្អូនអាចយល់បានហើយសង្គ្រោះបន្ទាន់ហ្នឹងអាចយល់បានណាបញ្ហារឿងដែលបន្ទាន់ហ្នឹងហៅថាសង្គ្រោះបន្ទាន់ហ្នឹងឥឡូវចូលមួយទៀតហៅថាជំងឺរ៉ាំរ៉ៃអញ្ចឹងសំដៅសួរថាតើអ្វីទៅ
ជាជំងឺរ៉ាំរ៉ៃម្ដងណែមិញយើងនិយាយពីរឿងសង្គ្រោះជំងឺសង្គ្រោះមិនតាន់ឥឡូវចូលដល់ជំងឺរ៉ាំរ៉ៃជំងឺរ៉ាំរ៉ៃជាជំងឺទាំងឡាយណាដែលបង្ហាញពីសញ្ញាឈឺបាត់ឈឺបាត់ពិបាកក្នុងរាងកាយព្យាបាលធូរហើយឈឺឡើងវិញឃើញទេដែលមានរយៈពេលយូរចាប់ពី2សប្តាហ៍ឡើងរហូតដល់ខែនិងឆ្នាំបាទហ្នឹងអញ្ចឹងបងបងពុកអាចស្ដាប់ទៅវិញណាជំងឺទាំងឡាយណាដែលវាឈឺណាឈឺបាត់ឈឺបាត់ចឹងទៅឈឺហ្នឹងឈឺអាចទ្រាំបានណាអាចទ្រាំបានហើយវាព្យាបាលវាធូរហ្នឹងណាហើយក៏ឈឺវិញមកណាហើយក៏ធូរទៀតទៅអញ្ចឹងវាចាប់ពី2សប្តាហ៍ឡើងអាហ្នឹង10ថ្ងៃ2សប្តាហ៍គេចាត់ទុកថាចូលទៅក្នុងជំងឺរ៉ាំរ៉ៃហើយបាទហ្នឹងបងបងប្អូនឲ្យជ្រាបអញ្ចឹងណាចាប់ពី2អាទិត្យឡើងឬក៏10ថ្ងៃហ្នឹងយ៉ាងយូរគេនិយាយចូលទៅក្នុងជំងឺរ៉ាំរ៉ៃហើយអ្នកខ្លះអាចកាន់ខែណាឈឺ2 3ខែ4 5ខែរហូតដល់អ្នកខ្លះឈឺមួយឆ្នាំ2ឆ្នាំអីចឹងទៅទៅតាមអាការៈរោគផ្សេងផ្សេងគ្នាប៉ុន្តែសញ្ញាដែលឲ្យមកឈឺបាត់ឈឺបាត់ណាអញ្ចឹងនិយាយដោយខ្លីថាចេញចូលទីពេទ្យហ្នឹងចេញចូលចេញចូលណាដូចធ្លុកលខោអញ្ចឹងណាបាទឥឡូវពេលថាអូធូរហើយស្រាប់មកដល់ផ្ទះរត់មកវិញរត់មកទៀតណាអត់មកទៅធូរទៀតណាអត់ដល់ផ្ទះរត់ទៀតគេនេះទៅមកទៅមកអញ្ចឹងនឹងចាត់ទុកថាជំងឺនោះជាជំងឺរ៉ាំរ៉ៃបាទជំងឺរ៉ាំរ៉ៃណាបាទដែលមានរយៈពេលថា2សប្តាហ៍ឡើងទៅរយៈពេលហ្នឹង2សប្តាហ៍ឬ10ថ្ងៃឡើងទៅតែឈឺយូរអញ្ចឹងអាហ្នឹងគឺចាត់ចូលទៅក្នុងលក្ខណៈរ៉ាំរ៉ៃណាបាទតែមើលអត់ដូចថាវាមើលឬវាមិនជាវានៅអញ្ចឹងណាបងបងប្អូនលក្ខណៈរ៉ាំរ៉ៃឈឺអញ្ចឹងបាទតើជំងឺអ្វីខ្លះជាជំងឺរ៉ាំរ៉ៃឥឡូវយើងនិយាយមិញថាជំងឺរ៉ាំរ៉ៃណាឥឡូវយើងនិយាយថាជំងឺនឹងជំងឺអីខ្លះទៅប្រភេទរ៉ាំរ៉ៃនឹងប្រភេទអីខ្លះទៅបាទជំងឺបន្ទាប់ពីសង្គ្រោះបន្ទាន់ហើយមិនបានជាសះស្បើយឡើងវិញនោះក៏คลายទៅជាជំងឺរ៉ាំរ៉ៃហើយជំងឺរ៉ាំរ៉ៃទាំងនោះក៏អាចវិលទៅជាជំងឺសង្គ្រោះបន្ទាន់វិញដែរជំងឺរ៉ាំរ៉ៃមានស្ទើរតែគ្រប់ជំងឺទាំងអស់ដូចជាឃើញទេបាទអាជំងឺរ៉ាំរ៉ៃហ្នឹងអញ្ចឹងតាមពិតវាជាជំងឺតែមួយហ្នឹងបងបងប្អូនគ្រាន់តែថាមួយគេហៅថាលក្ខណៈបន្ទាន់កំពុងតែចុកកំពុងតែចាប់កំពុងតែឈឺបាទដែលធ្វើទុកណាកំពុងតែធ្វើទុកអញ្ចឹងអ្នកជំងឺដែលខាត់ទៅទីពេទ្យហើយអាមួយទៀតពេទ្យសង្គ្រោះហើយអារួចផុតពីអាបន្ទាន់ហ្នឹងហើយប៉ុន្តែវាអត់ជាវានៅហ្នឹងវានៅរ៉ាំរ៉ៃរ៉ាំរ៉ៃអញ្ចឹងបាទវាមិនជានៅតែពិបាកនៅតែអារឿងរួចផុតពីសង្គ្រោះរួចហើយណាក្រុមគ្រូពេទ្យជំនាញហ្នឹងដាក់សរោមដាក់អីអញ្ចឹងទៅព្យាបាលតាមជំនាញផ្សេងផ្សេងគ្នាតាមជំងឺផ្សេងផ្សេងអញ្ចឹងទៅហើយក៏បានធូរថយណាប៉ុន្តែវាជាអត់ដាច់នៅវាជាអត់ដាច់ណាអាហ្នឹងហៅថាជំងឺរ៉ាំរ៉ៃអញ្ចឹងជំងឺរ៉ាំរ៉ៃហ្នឹងគឺហើយក៏អាចទៅជាជំងឺសង្គ្រោះបន្ទាន់វិញទៀតណាទៅមកអញ្ចឹងបងបងប្អូនឧទាហរណ៍ថាលើឈាមកំពុងលើខ្លាំងហ่ะបាទកំពុងលើខ្លាំងអញ្ចឹងចូលទីពេទ្យអាហ្នឹងហៅថាសង្គ្រោះបន្ទាន់ហ่ะ
អូបន្ទាប់ពីក្រុមគ្រូពេទ្យគាត់ជួយសង្គ្រោះហើយសម្ពាធឈាមហ្នឹងមកធម្មតាវិញនៅប៉ុណ្ណឹងមកធម្មតាវិញវាមិនមែននៅនឹងស្កល់មិនមែនជាដូចដើមវានៅឡើងចុះឡើងចុះគ្រាន់តែឡើងហ្នឹងឡើងមិនទៅដល់កម្រិតសង្គ្រោះមិនទាន់ទៀតទេណាប៉ុណ្ណឹងមិនទាន់ជានៅមិននឹងណូទេសម្ពាធឈាមហ្នឹងណាអ្នកជំងឺក៏នៅតែមិនស្រួលខ្លួនគេទេអញ្ចឹងអាហ្នឹងគេនិយាយថាជំងឺហ្នឹងទៅរ៉ាំរ៉ៃវិញលើឈាមដែរបើលើឈាមរ៉ាំរ៉ៃបាទអោពេលខ្លះជំងឺហ្នឹងអាលើឈាមតដែលហ្នឹងពេលខ្លះវាធ្វើទុកទៀតណាធ្វើទុកឡើងវិញដោយកត្តាផ្សេងផ្សេងទៀតឧទាហរណ៍ថាដោយកត្តាដេកមិនលក់ដោយកត្តាគិតច្រើនដោយកត្តាអាហារកត្តាຮູ້នៅផ្សេងផ្សេងទៀតធ្វើឲ្យសម្ពាធឈាមឡើងខ្លាំងទៀតបាទឡើងខ្លាំងទៀតឡើងឲ្យដល់20ឈាមអញ្ចឹងសង្គ្រោះមួយសារទៀតអញ្ចឹងជំងឺលើឈាមម្ដងនេះណាគឺចាត់ទុកទៅជាជំងឺសង្គ្រោះបន្ទាន់ណាឃើញទេអញ្ចឹងវល់ទៅវល់មកណាបងបងប្អូនណាជំងឺអីក៏ដោយមិនថាលើឈាមទេជំងឺក្កែះក៏ដោយឧទាហរណ៍ឥឡូវក្កែះឈឺក្កែះរ៉ាំរ៉ៃបើថ្ងៃណាមួយចុកខ្លាំងណាដល់ចុកខ្លាំងទៅសង្គ្រោះហ่ะឃើញទេឲ្យដល់សង្គ្រោះហើយបានត្រឡប់មកជំងឺក្កែះរ៉ាំរ៉ៃទៀតហើយរ៉ាំរ៉ៃហ្នឹងពេលដោះស្រ័យទៅយូរយូរទៅសង្គ្រោះទៀតអញ្ចឹងជំងឺរ៉ាំរ៉ៃហើយសង្គ្រោះមិនទាន់ហ្នឹងវានៅតែជាមួយគ្នានឹងឯងបាទគ្រាន់តែមួយវាកំពុងធ្វើទុកអាមួយទៀតវាអត់កំពុងធ្វើទុកទេវាធ្វើទុកដែរប៉ុន្តែមិនធ្ងន់ដល់ថ្នាក់សង្គ្រោះទេបាទតែវានៅរ៉ាំណាហ្នឹងមិនជាដាច់ឃើញទេអញ្ចឹងជំងឺនេះឯងដែលគេចាត់ទុកទៅជំងឺរ៉ាំរ៉ៃអញ្ចឹងបងបងប្អូនគួរយល់អាចំណុចហ្នឹងណាបាទគួរយល់ឲ្យច្បាស់ហេតុអីបានយើងត្រូវយល់ឲ្យច្បាស់គឺដើម្បីឈានទៅរកការដោះស្រាយឲ្យត្រឹមត្រូវហើយបើយើងមិនយល់ទេការដោះស្រាយយើងវាអត់ត្រឹមត្រូវហើយអត់ត្រឹមត្រូវវាមិនជាវាចិត្តទៅនៅរ៉ាំរ៉ៃយូរយូរទៅធ្ងន់ទៅរហូតដល់ថ្នាក់ជួយដេញបានក៏អាចចឹងដែរបាទមកពីយើងវាអត់យល់អញ្ចឹងការដោះស្រាយវាពេលខ្លះរហូតដល់ជួយដេញកើតវាទៅជាសង្គ្រោះក៏លែងកើតដែរហ្នឹងបាទគឺស្លាប់បដោយអានឹងចាំនិយាយចឹងណាបាទអញ្ចឹងនឹងពយល់ជូនបងប្អូនបានជ្រាបចឹងអញ្ចឹងស្ដាប់ឲ្យតន់ទៅតែជំងឺបន្ទាប់ពីសង្គ្រោះបន្ទាន់ហើយមិនអាចជាសះស្បើយឡើងវិញក៏คลายទៅជាជំងឺរ៉ាំរ៉ៃហើយជំងឺរ៉ាំរ៉ៃទាំងនោះក៏អាចវិលទៅរកសង្គ្រោះបន្ទាន់វិញដែរជំងឺរ៉ាំរ៉ៃមានស្ទើរតែគ្រប់ជំងឺទាំងអស់បាទឥឡូវយើងមើលហ្នឹងជំងឺក្កែះពោះវៀនអាហ្នឹងក៏នៅក្នុងសភាពរ៉ាំរ៉ៃហើយក៏វាឈានទៅរកជំងឺសង្គ្រោះបន្ទាន់ដែរអាក្កែះវៀនហ្នឹងអូបាទដល់ពេលវាប៉ុណ្ណឹងឯងក្រោយចុកខ្លាំងអីទៅសង្គ្រោះវិញឃើញទេអោជំងឺទឹកនោមផ្អែមក៏ចឹងដែរអោជំងឺលើឈាមក៏ចឹងជំងឺតម្រង់នោមក៏ចឹងជំងឺថ្លើមជំងឺសន្លាក់ជំងឺឈឺក្បាលវល់មុខរលាកផ្លោតនោមក្តៅក្រហាយបាត់ជើងអូក្តៅក្រហាយបាត់ជើងចឹងជាទូទៅក្តៅជាប្រចាំប៉ុន្តែថ្ងៃណាមួយក្តៅខ្លាំងរហូតដល់ថ្នាក់ទ្រាំលែងបានហើយអាហ្នឹងចូលទៅក្នុងសង្គ្រោះវិញឃើញទេអស់ស្ពឹកសពុនអស់កម្លាំងស្គមរីងរៃបាយមិនបានសម្រាប់មលុអីនិយាយទៅជំងឺសឹងតែអស់ហ្នឹងឯងមកតួខ្លួនហ្នឹងវាអាចទៅជាសង្គ្រោះបន្ទាន់វាអាចជារ៉ាំរ៉ៃណាអញ្ចឹងពេលវេលាធ្វើទុកខ្លាំងអានឹងចាត់ទុកទៅសង្គ្រោះបន្ទាន់ពេលវេលាដែលវាមិនធ្វើទុកខ្លាំងទេវានៅធម្មតាអានឹងចាត់ទុកថាជំងឺរ៉ាំរ៉ៃតែមានជំងឺតែវាមិនជាឃើញទេបាទនឹងចង់បញ្យលជូនបងបងប្អូនបានជ្រាបណាតកតងទៅប្រភេទជំងឺចឹងអូឥឡូវសួរថាចុះអារ៉ាំរ៉ៃហ្នឹងតើត្រូវដោះស្រាយរបៀបម៉េចណាត្រូវព្យាបាលរបៀបម៉េច
បាទអឺរបៀបព្យាបាលជំងឺរ៉ាំរ៉ៃយូរខែឆ្នាំហ្នឹងបាទអឺចាប់បាច់ត្រូវរោផលិតផលអាហ្នឹងបាទចាប់បាច់ត្រូវរោផលិតផលបាទដើម្បីជួសជុលឬកែតម្រូវណាសរីរាង្គហ្នឹងឲ្យដើរឡើងវិញឬក៏រាងកាយទាំងមូលហ្នឹងឲ្យដើរឡើងវិញអាហ្នឹងគេហៅថាណារបៀបព្យាបាលជំងឺរ៉ាំរ៉ៃជំងឺរ៉ាំរ៉ៃត្រូវតែត្រូវការអញ្ចឹងត្រូវតែកែតម្រូវត្រូវតែជួសជុលបើអត់មានការកែតម្រូវអត់មានការជួសជុលទេគឺជំងឺនឹងវានៅតែរ៉ាំរ៉ៃអញ្ចឹងឯងណាកាន់ខែកាន់ឆ្នាំអីចឹងទៅណាត្រឡប់ចុះឡើងចុះឡើងទៅសង្គ្រោះក្រុមគ្រូពេទ្យគាត់សង្គ្រោះមករ៉ាំរ៉ៃវិញមករ៉ាំរ៉ៃវិញយូរយូរទៅទៅសង្គ្រោះវិញទៀតណាហើយដល់ទីបំផុតណាគឺថាត្រូវសង្គ្រោះជាប់រហូតហើយបាទលែងវិលត្រឡប់ថយក្រោយហើយព្រោះវាអស់ពេលវិលហើយវាធ្ងន់ទៅមានពេលណាវិលថយក្រោយទៀតអត់មានទេណាអានេះហើយដែលជារឿងមួយដែលគួរតែយល់ដូច្នេះតកតងទៅនឹងពេលវេលាដែលកំពុងរ៉ាំរ៉ៃនេះគេត្រូវកែរាងកាយហ្នឹងគេត្រូវជួសជុលអាសរីរាងហ្នឹងឲ្យមកធម្មតាវិញអាហ្នឹងបាត់បានហើយបើយើងអត់មានការជួសជុលអត់មានការកែនៅពេលដែលវាទៅជាជំងឺរ៉ាំរ៉ៃហ្នឹងណាយើងអត់មានការកែវាជួសជុលវាឲ្យធ្វើម៉េចឲ្យយើងជាកើតមិនជាទេណាមិនជាទេអញ្ចឹងបងប្អូនបងប្អូនគួរយល់ចំណុចហ្នឹងណាបាទចាំបាច់ត្រូវយល់ណាបើអញ្ចឹងវាអត់ជាវានៅតែរ៉ាំរ៉ៃរ៉ាម៉ាណានឹងមិនជប់មិនឈរហើយយើងអត់បានយល់យើងអត់បានបែងចែកវាឲ្យច្បាស់ថានៅពេលណាវាសង្គ្រោះបន្ទាន់នៅពេលណាវាជាជំងឺរ៉ាំរ៉ៃអោះអាសង្គ្រោះបន្ទាន់ហ្នឹងគេត្រូវការអីអារ៉ាំរ៉ៃហ្នឹងគេត្រូវការដោះស្រាយរបៀបម៉េចអញ្ចឹងឥឡូវមើលទៅរ៉ាំរ៉ៃហ្នឹងត្រូវការកែត្រូវការជួសជុលត្រូវការចិញ្ចឹមត្រូវការបំពន់អារ៉ាំរ៉ៃត្រូវការអញ្ចឹងហ៎ព្រោះរ៉ាំរ៉ៃហ្នឹងវាជាសរីរាង្គយើងដែលរ៉ាំរ៉ៃហ្នឹងអញ្ចឹងដើម្បីឲ្យសរីរាង្គហ្នឹងវាដើរល្អសរីរាង្គហ្នឹងវាប្រព្រឹត្តទៅប្រក្រតីបានតោះឲ្យយើងកែវាឲ្យត្រូវវិញណែយើងធ្វើអីខុសពីកែវាឲ្យត្រូវឡើងវិញអត់មានទេអញ្ចឹងយើងបែងចែកទៅឃើញជាក់ស្ដែងណាបាទយើងសិក្សាស្រាវជ្រាវទៅមើលឃើញជាក់ស្ដែងថាអូអានេះជំងឺរ៉ាំរ៉ៃអញ្ចឹងដាច់ខាត់ត្រូវតែកែវាត្រូវតែចិញ្ចឹមវាត្រូវតែជួសជុលអាកោសិកានឹងឡើងវិញបើមិនអញ្ចឹងទេយើងអត់ជាយើងនៅតែរ៉ាំរ៉ៃថ្ងៃក្រោយសង្គ្រោះជាប់តែរហូតនឹងឯងណាហើយសង្គ្រោះចុះសង្គ្រោះឡើងតែលោកជួយវាមិនបានអូប៉ុន្តែសំណួរសួរថាចុះផ្នែកឱសថនឹងត្រូវប្រើទេបាទជំងឺទៅតាមបែបផែនជំងឺព្រោះខ្ញុំនិយាយជំងឺទូទៅណាជំងឺខ្លះវាចាំបាច់ត្រូវប្រើឱសថនឹងអមទៅជាមួយណាអត់ចោលទេដូចជាជំងឺលើឈាមជំងឺបេះដូងជំងឺអីផ្សេងផ្សេងនេះពេលខ្លះវាត្រូវអមទៅជាមួយនឹងហើយជំងឺមួយចំនួនតូចទៀតដែលអត់ចាំបាច់ទេអារ៉ាំរ៉ៃនឹងអត់ចាំបាច់ប្រើអសុទ្ធទេយើងប្រើតែផលិតផលដើម្បីជួសជុលដើម្បីកែតម្រូវវិជាតែជំងឺខ្លះទៀតត្រូវតែអមវាសិនអត់ចោលវាបានទេលុះត្រាតែដំណើរការនៃការជួសជុលនឹងវាបានល្អហើយណារោគសញ្ញានឹងវាលែងមានហើយរាងកាយនឹងវាអាចប្រព្រឹត្តទៅបានហើយអានឹងក៏យើងអាចនឹងផ្ដាច់អសុទ្ធនឹងចោលបានណែអានឹងយើងអញ្ចឹងណាយើងបត់បែនតាមកលៈទេសៈតាមស្ថានភាពនៃជំងឺមួយមួយ
តែអ្វីដែលចង់លើកឡើងឲ្យបងបងប្អូនយល់ច្បាស់នោះគឺត្រង់ចំណុចថាយើងត្រូវបែងចែកគ្នារវាងរ៉ាំរ៉ៃនិងសង្គ្រោះបន្ទាន់អញ្ចឹងអារ៉ាំរ៉ៃហ្នឹងឯងដែលជាគោលដៅដែលយើងត្រូវការដែលយើងត្រូវការព្យាបាលហើយអារ៉ាំរ៉ៃហ្នឹងយើងត្រូវការដោះស្រាយដោយប្រើផលិតផលមានស្អីក្រៅពីនឹងយកទៅដោះស្រាយកើតដោះមិនចេញទេណាអញ្ចឹងសប្តាហ៍ថ្ងៃនេះខ្ញុំសង្កេតឃើញថាខ្វះអីជំងឺរ៉ាំរ៉ៃច្រើនណាស់នៅពេញទីប៉ែបាទច្រើនណាស់ប៉ុន្តែគេអត់មានបានដោះស្រាយអាពេលរ៉ាំរ៉ៃនឹងផងហ្នឹងឃើញទេគេអត់មានប្រើប្រាស់នៅពួកផលិតផលពួកអាហារដើម្បីទៅជួយទ្រទ្រង់នៅកោសិកាឬក៏កែតម្រូវកោសិកាហ្នឹងឲ្យមកល្អវិញផងហ្នឹងហើយអញ្ចឹងធ្វើម៉េចបានជាកើតទៅណាបើទោះបីថាយ៉ាងណាវាគ្រាន់តែមធូរមធយហ្នឹងវាអត់ជាដាច់តែអញ្ចឹងវាចេះតែរើឡើងវិញហើយយើងចេះតែស្វែងរកដំណោះស្រាយវាអត់ចំចំណុចទេយើងបែងចែកគ្នាអត់ច្បាស់ណាបាទអញ្ចឹងនឹងចឹងពន្យល់ជូនបងប្អូនបានជ្រាបអញ្ចឹងណាអញ្ចឹងនេះគឺជាផលិតផលដែលត្រូវប្រើផលិតផលមិនមែនទាំងអស់ហ្នឹងទេតែគ្រាន់តែខ្ញុំជម្រាបជូនថាផលិតផលហ្នឹងមិនមែនជាអសតទេបាទមិនមែនជាអសតទេជាផលិតផលធម្មជាតិណាអញ្ចឹងយើងប្រើប្រាស់ផលិតផលអស់ហ្នឹងដើម្បីកែតម្រូវអាជំងឺរ៉ាំរ៉ៃហ្នឹងណាបើយើងមិនកែវាមិនកើតព្រោះជំងឺហ្នឹងវាបង្ហាញអំពីសញ្ញាខូចសរីរាង្គទ្រង់ទ្រាយរាងកាយប្រព័ន្ធឈាមប្រព័ន្ធសំយោគអីវាដើរខុសប្រក្រតីអស់ហើយហ្នឹងអញ្ចឹងត្រូវការពួកផលិតផលអស់ហ្នឹងទៅកែតម្រូវទៅជួសជុលទៅលំអវាឲ្យមកភាពដើមវិញអ្នកនៃវាអញ្ចឹងហ្នឹងបានជំងឺហ្នឹងវាថមថយមកឬជាឬក៏យើងហៅថាជាដាច់ណាបាទនឹងចង់បញ្យល់ជូនបងប្អូនបានជ្រាបអញ្ចឹងណាហើយសំណួរសួរថាចော့អាផ្នែកអសុទ្ធហ្នឹងគឺអសុទ្ធចាំបាច់ត្រូវប្រើបាទអសុទ្ធដូចខ្ញុំបានលើកឡើងអញ្ចឹងនេះថាពេលខ្លះអសុទ្ធហ្នឹងចាំបាច់ត្រូវប្រើអត់ចោលទេទៅតាមប្រភេទនៃជំងឺណាពេលខ្លះអសុទ្ធអាចចោលបានអាស្រ័យទៅលើប្រភេទនៃជំងឺឧទាហរណ៍ជំងឺលើឈាមជំងឺបេះដូងអីយើងអត់ចោលទេហ្នឹងហើយនឹងជំងឺមួយចំនួនធំទៀតយើងអត់ចោលទេអសុទ្ធហ្នឹងប្រើទៅប៉ុន្តែសម្រួលសួរថាជប់បើប្រើអសុទ្ធអីចាំបាច់ទៅជួសជុលអីទៀតថាអសុទ្ធវាអត់បានទៅជួសជុលទេវាគ្រាន់តែជួយគ្រប់គ្រងរោគសញ្ញាតែប៉ុណ្្នឹងឯងអញ្ចឹងអ្វីដែលជាគោលដៅយើងត្រូវជួសជុលយើងត្រូវកែតម្រូវណាអានឹងបានបើយើងមិនកែតម្រូវយើងមិនជួសជុលវាមិនជាព្រោះអាជំងឺរ៉ាំរ៉ៃវាត្រូវតែអញ្ចឹងជាគោលការណ៍ធម្មជាតិអសុទ្ធយើងត្រូវជំនួយអមទៅជាមួយអញ្ចឹងទៅណាបាទនៅផ្នែកអីជំងឺខ្លះដូចជាមិនបាច់ប្រើសុទ្ធក៏បានដែរណាដូចកាពះពោះវៀនអីមិនបាច់ប្រើក៏បានលើកលែងតែករណីដែលចុកអាហ្នឹងគេត្រូវផឹកថ្នាំពពួកពេពពួកប៉ូលីសឡានអីដើម្បីទ្រាប់កាពះហ្នឹងតែប៉ុណ្្នឹងទេប៉ុន្តែអ្វីដែលត្រូវសម្របសម្រួលឲ្យប្រព័ន្ធរំលាយអាហារដើរអាហ្នឹងទាល់តែផលិតផលហ្នឹងទៀតអាហ្នឹងបានប្រព័ន្ធរំលាយអាហាររបស់យើងដើររួមជាមួយនឹងតមចំណីអាហារចឹងទៅបាទហ្នឹងចាំបញ្យល់ជូនចឹងណាចឹងហើយបានផលិតផលអស់នេះយើងមិនមែនប្រើទាំងអស់ទេយើងអាស្រ័យលើប្រភេទនៃជំងឺគាត់ខ្ញុំដាក់ចូលបង្ហាញថាផលិតផលដែលគួរប្រើទាំងអស់ហ្នឹងហ្នឹងចឹងចង់បញ្យល់ជូនបងប្អូនបានជ្រាបណាបាទចឹងនេះគឺជាការបង្ហាញតកតងទៅនឹងនៅជំងឺបន្ទាន់ហើយនឹងជំងឺរ៉ាំរ៉ៃបាទសរុបឡើងមកវិញថា
ការដោះស្រាយជំងឺណាដែលវាក្នុងស្ថានភាពបន្ទាន់អានឹងគឺដាច់ខាតទៅទៅមន្ទីរពេទ្យណាទៅមន្ទីរពេទ្យហ្នឹងគឺដើម្បីសង្គ្រោះអាចស្នាក់នៅមន្ទីរពេទ្យតាមពេលវេលាដែលក្រុមគ្រូពេទ្យកំណត់ណាឬក៏អាចបាទព្យាបាលអីសង្គ្រោះភ្លាមៗហ្នឹងបាទអានឹងចង់និយាយថាបន្ទាន់ណាបាទប៉ុន្តែបើចូលដល់ជំងឺរ៉ាំរ៉ៃអានឹងទោះបីយើងទៅទីពេទ្យក៏ដោយមិនទៅក៏ដោយណាគឺដាច់ខាត់ត្រូវតែណាស្វែងរកផលិតផលទៅដោះស្រាយចាំបាច់ហើយមូលហេតុត្រង់ថាបើយើងមិនកែតម្រូវវាទេណាអានឹងយើងអត់ជាទេវានៅតែអញ្ចឹងឥឡូវខ្ញុំលើកឧទាហរណ៍មួយចុះដើម្បីឲ្យច្បាស់ដូចជាជំងឺលើឈាមជំងឺលើឈាមយើងមិនប្រើសោះណាជំងឺលើឈាមណាពួកថ្នាំពេទ្យថ្នាំលេបដើម្បីបញ្ចុះឈាមប៉ុន្តែសំណួរសួរថាចុះបើយើងប្រើតែឱសថហ្នឹងយើងអត់មានទៅកែស្រួលនៅសរីរាង្គកែលម្អសរីរាង្គឲ្យល្អឡើងវិញហ្នឹងសួរទៅរួចទេចាំឡើយថាទៅមិនរួចទេវានៅទៅប្រើឱសថហ្នឹងហើយពេលខ្លះឱសថហ្នឹងទុបលែងបានទៀតបាទទុបលែងជាប់បាទអញ្ចឹងហើយបានក្រុមគ្រូពេទ្យគាត់ចេះតែដូរថ្នាំហើយនឹងដូរចំនួនលេបហ្នឹងណាថ្នាំហ្នឹងពេលខ្លះដូរទៅមុខផ្សេងខ្លាំងជាងនេះបន្តិចហើយចំនួនហ្នឹងដំបូងឲ្យមកចំហៀងក្រោយមកឲ្យមកក្របអីចឹងទៅណាប៉ុន្តែបើទោះបីថាដូរថ្នាំក៏ដោយឲ្យដូរហ្នឹងវាច្រើនវាតិចអីក៏ដោយអ្វីដែលសំខាន់មិនបានទៅជួសជុលនៃរាងកាយនោះព្រោះជំងឺមួយមួយដូចជាជំងឺលើឈាមអីជាដើមហ្នឹងមូលហេតុដែលនាំលើឈាមមកពីប្រព័ន្ធឈាមទៅមូលវាខូចបាទប្រព័ន្ធឈាមគ្រប់ទាំងអស់នៅតាំងពីសរសៃឈាមនឹងជួងកៅវាស្ពៀតវាបាត់បង់ភាពយឺតវាមានខ្លាញ់ច្រើនឈាមវាខាប់សរសៃឈាមវារឹងវាក្រឹងឃើញទេអញ្ចឹងវាមានកត្តា4 5ចំណុចនេះណាដែលជំរុញឲ្យសម្ពាធឈាមនឹងវាឡើងបូករួមជាមួយកត្តាបង្កខាងក្រៅដូចជាដេកមិនលក់ដូចជាគិតច្រើនឃើញទេកើតជំងឺ stress អីចឹងទៅយើងមានជំងឺនឹងស្រាប់ណាតែមានកត្តាផ្សេងដែលជំរុញឲ្យកើតទៀតវាកាន់តែលើកាន់តែខ្លាំងហើយដល់ពេលចូលទៅឈានទៅរកការដោះស្រាយយើងអត់បានកែស្រួលតែទាំងអស់ហ្នឹងផងហ្នឹងបាទយើងអត់បានធ្វើយ៉ាងណាគេហៅថាធ្វើឲ្យសរសៃឈាមហ្នឹងយឺតឡើងវិញធ្វើឲ្យសរសៃឈាមហ្នឹងទន់ឡើងវិញជួយស្រួលប្រព័ន្ធឈាមហ្នឹងឲ្យលំហូរស្រួលអោពង្រឹងចលនាបេះដូងហ្នឹងឲ្យខ្លាំងអោរំលាយកូលេស្តេរ៉ុលកាត់បន្ថយឈាមខាប់គេនេះយើងអត់បានដោះស្រាយទាំងអស់នឹងឡើងវិញអញ្ចឹងធ្វើម៉េចឲ្យសម្ពាធឈាមនឹងនៅនឹងណោអាចគ្រាន់តែនឹងណោបានមួយរយៈខ្លីហើយតិចទៀតសង្គ្រោះមិនទាន់ទៀតហើយបាទវាមានទៅបានជានេះបានយូរហើយណាបាទអោអញ្ចឹងចង់បញ្យលជូនបងប្អូនថាបើយើងមិនបានធ្វើការដោះស្រាយនៅមូលហេតុនៃបញ្ហាទេជំងឺវាគ្រាន់តែបង្ក្រាបរោគសញ្ញាទៅមិនរួចបង្ក្រាបបានមួយផ្លែតផ្លែតតិចទៀតឈឺទៀតតិចទៀតកើតទៀតហើយពេលខ្លះរហូតដល់ឡើងឈាមធ្ងន់ធ្ងរដាច់សរសៃឈាមគាំងបេះដូងឲ្យជាដាំឡាក់ក៏មានណាបាទអញ្ចឹងអានេះខ្ញុំចង់ពន្យល់ជូនបងប្អូនឲ្យបានជ្រាបអញ្ចឹងថាទាល់តែដោះស្រាយឬគល់នៃបញ្ហាអញ្ចឹងអាការប្រើផលិតផលហ្នឹងគឺបំណងរបស់យើងគឺដោះស្រាយឬគល់នៃបញ្ហាហ្នឹងតាបាទយើងដោះស្រាយឬគល់នៃបញ្ហាហ្នឹងតាបងប្អូននេះហើយដែលជាចំណុចសំខាន់ណា
បាទអញ្ចឹងសម្រាប់បញ្ហារ៉ាំរ៉ៃគឺដាច់ខាត់ត្រូវតែដោះស្រាយឬគល់នៃបញ្ហាតាមរយៈការជួសជុលតាមរយៈការកែតម្រូវគឺប្រើផលិតផលធម្មជាតិនោះឯងណាតែបើលក្ខណៈសង្គ្រោះនោះគឺដាច់ខាត់ត្រូវទៅទី8អញ្ចឹងបែងចែកគ្នាច្បាស់អញ្ចឹងបងប្អូនបាទអញ្ចឹងនឹងខ្ញុំបាទសូមធ្វើការពន្យល់ប៉ុណ្ណឹងហើយបើសិនណាបងប្អូនមានជំងឺរ៉ាំរ៉ៃដោយបានយល់ហើយចឹងថាមកដោះស្រាយចេញណាមកកែតម្រូវប្រព័ន្ធរាងកាយទាំងមូលនឹងឲ្យដើរឡើងវិញបើយើងមិនកែទេទៅមិនរួចណាសប្ដាហ៍នេះឃើញខ្វាយមកកណោមកកណោអ្នកឈឺមកកណោមានបានកែតម្រូវអីអត់ផងតែទេអត់មានបានកែទេចឹងឈឺរ៉ាំរ៉ៃនឹងកាន់ខែកាន់ឆ្នាំអ្នកខ្លះរហូតដល់គ្រោះថ្នាក់ទៀតក៏មានដែរបាទអញ្ចឹងនឹងលេខទូរស័ព្ទមានហើយបងប្អូនប្រពន្ធកុំភ្លេចបានទស្សនាហើយសូមជួយ Share តគ្នាណាសូមអរគុណសូមជម្រាបលាជួបគ្នានៅប្រធានបទក្រោយៗទៀតបាទ